បានទិញផ្ទះដែលខ្លួនឯងស្រឡាញ់ពេញចិត្តហើយមើលយូរហើយ ព្រោះយើងសម្រេចចិត្តយក LM ព្រោះទីមួយអឺអឺទីធ្លាផ្ទះរៀងធំតែសមស្របសម្រាប់ខ្ញុំមានប៉ាម៉ាក់ចាស់ចាស់អញ្ចឹងគុណភាពសំណង់ល្អព្រោះធ្លាប់មានបងប្អូនអីក៏ទោះនៅកន្លងកន្លងមកនៅក្នុងប៉េងហួតនឹងដែរបានធ្វើឲ្យខ្ញុំស្រឡាញ់ប៉េងហួតចំណាប់អារម្មណ៍ចង់រស់នៅក្នុងប៉េងហួតដែរគាត់ជាសហគមន៍មួយដែលអ៊ូអរស្រាប់អញ្ចឹងងាយស្រួលសម្រាប់ប៉ាម៉ាក់សម្រាប់កូនខ្ញុំគាត់ងាយស្រួលទៅសាលាងាយស្រួលទៅផ្សារងាយស្រួលមានសួនកម្សាន្តដើរលេងហើយបរិយាកាសនៅនេះគេហៅថាgreen environment អញ្ចឹងមានអារម្មណ៍ថារស់នៅទៅស្រស់ស្រាយ ខ្ញុំស្រឡាញ់ទឹកដែលការ decor ផ្ទះហ្នឹងក៏បែបតិចនិយមមើលយើងមើលទៅពីតាំងពីមុខដល់ផ្ទះយើងដឹកក្រោយហ្នឹងយើងមើលឃើញសាឡាសាឡាល្អមិនតាគម្រោងមួយនេះគម្រោងផ្សេងក៏ដោយព្រោះទីមួយទោះយើងអាចទុកចិត្តបានថាបរិយពេញហួតនិយាយទៅយើងទិញហើយអត់ខ្លាចថាអត់បានផ្ទះទេ។